ប្រជាពលរដ្ឋដែលរស់នៅជើងភ្នំដោះក្រមុំទទួលស្នើសុំអាជ្ញាធរជួយស្ថាបនាផ្លូវមួយខ្សែដើម្បីបង្កភាពងាយស្រួលដល់ការធ្វើដំណើរនិងដឹកជញ្ជូនកសិផលជាពិសេសគឺក្មេងៗទៅសាលារៀនសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000ប្រជាពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវគ្រោះក្រហមមួយខ្សែក្បែរវិមានឯករាជ្យដែលស្ថិតនៅចំកណ្ដាលក្រុងសែនមនោរម្យក្នុងភូមិដោះក្រមុំសង្កាត់សុខដុមក្រុងសែនមនោរម្យនៅតែតទូជអំពីការលំបាកនិងស្នើសុំអាជ្ញាធរមូលដ្ឋានមេត្តាស្ថាបនាផ្លូវល្អមួយខ្សែសម្រាប់ពួកគាត់ធ្វើដំណើរងាយស្រួលដល់ការដឹកជញ្ជូនកសិផលនិងជាពិសេសក្មេងមេញទៅសាលារៀនជាប្រចាំថ្ងៃក្រមប្រជាពលរដ្ឋរស់នៅតាមដងផ្លូវនោះបានរៀបរាប់ថាផ្លូវគ្រោះក្រហមមួយខ្សែដែលកំពុងមានការខូចខាតពិបាកធ្វើដំណើរនិងមានស្ថានភាពហុយខ្លាំងនៅរដូវប្រាំងនិងរអិលដូចចាក់ខ្លាញ់ក្នុងរដូវវស្សាស្ថិតនៅចំកណ្ដាលក្រុងសែនមនោរម្យតែម្ដងបំបីចេញពីចំណុចវិមានឯករាជ្យជាផ្លូវក្រវ៉ាត់រមណីយដ្ឋានភ្នំដោះក្រមុំដល់ល្បីល្បាញនិងជាផ្លូវមួយខ្សែដែលអាចធ្វើដំណើរឆ្ពោះទៅរមណីយដ្ឋានសមុទ្រឈើផងដែរពួកគាត់បានបន្តថាស្ថានភាពផ្លូវនេះនៅរដូវប្រាំងគឺហុយខ្លាំងតែម្ដងចំណែករដូវវស្សាវិញមានភាពរអិលបើបើកម៉ូតូដួលច្រើនលើកច្រើនសាណាស់ទំរាំដល់ផ្ទះក្រមប្រជាពលរដ្ឋប្រាប់ឲ្យដឹងទៀតថាផ្លូវមួយខ្សែនេះអាជ្ញាធរមូលដ្ឋានក៏ធ្លាប់សន្យាថានឹងជួយស្ថាបនាផ្លូវបេតុងជូនពួកគាត់ប្រើប្រាស់ប៉ុន្តែរងចាំអស់រយៈពេលជាយូរមកហើយមិនមានឃើញអាជ្ញាធរមូលដ្ឋានស្ថាបនាផ្លូវបេតុងជូនពួកគាត់ប្រើប្រាស់តាមសន្យានោះទេពួកគាត់ក៏បានសំណូមពរអាជ្ញាធរនិងមន្ត្រីមូលដ្ឋានសូមជួយស្ថាបនាផ្លូវបេតុងឆាប់ៗជូនពួកគាត់ប្រើប្រាស់ផងព្រោះថាពួកគាត់មានការលំបាកខ្លាំងសូមបញ្ជាក់ថាផ្លូវមួយខ្សែដែលបំបីចេញពីចំណុចវិមានឯករាជ្យឆ្ពោះទៅតាមជើងភ្នំដោះក្រមុំទៅរមណីយដ្ឋានសមុទ្រឈើនិងភូមិឡៅកាបច្ចុប្បន្ននេះមានប្រជាពលរដ្ឋជាច្រើនតែងធ្វើដំណើរឆ្លងកាត់រៀងរាល់ថ្ងៃហើយផ្លូវមួយខ្សែនេះប្រសិនមានការស្ថាបនាជាផ្លូវបេតុងល្អស្អាតមែននោះក៏ផ្ដល់ភាពងាយស្រួលច្រើនដល់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរធ្វើដំណើរពិសេសរថយន្តដឹកទំនិញកសិផលនានាព្រោះស្ថានភាពផ្លូវនេះមិនមានស្ថានភាពចោតខ្លាំងដោយផ្លូវចាស់មួយខ្សែទៀតដែលត្រូវធ្វើដំណើរឡើងកំពូលភ្នំដោះក្រមុំតែម្ដងជុំវិញការសំណូមពររបស់ប្រជាពលរដ្ឋចៅសង្កាត់សុខដុមក្រុងសែនមនោរម្យលោកស្រីណេតឆាយាបានឲ្យដឹងថាចំពោះផ្លូវមួយខ្សែនេះអាជ្ញាធរមូលដ្ឋានត្រៀមស្ថាបនានៅចុងឆ្នាំនេះហើយបច្ចុប្បន្នក្រមជាងបានដឹកជញ្ជូនលូទៅពង្រាយតាមដងផ្លូវបណ្ដាបណ្ដាហើយដើម្បីស្ថាបនាជូនប្រជាពលរដ្ឋគួររំលឹកថាចំពោះផ្លូវមួយខ្សែនេះកាលពីប៉ុន្មានឆ្នាំមុនអាជ្ញាធរមូលដ្ឋានធ្លាប់បានឈូសឆាយពង្រាយកែសម្រួលម្ដងរួចហើយប៉ុន្តែដោយសារជាប្រភេទផ្លូវគ្រោះក្រហមទើបបណ្ដាលឲ្យខូចឡើងវិញព្រោះទឹកភ្លៀងជាមួយគ្នានេះអាជ្ញាធរមូលដ្ឋានក៏ធ្លាប់សន្យាជាមួយប្រជាពលរដ្ឋច្រើនលើកផងដែរចំពោះការស្ថាបនាផ្លូវបេតុងជូនប្រជាពលរដ្ឋប្រើប្រាស់ប៉ុន្តែផែនការនេះបានពញារហូតមិនទាន់បានស្ថាបនានៅឡើយគិតរហូតពេលនេះម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក